សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Nano Sound Review លោកអ្នកពិតជាបានឃើញការ review ពី microphone SHURE ជាច្រើន model មកហើយថ្ងៃនេះយើងខ្ញុំនឹងលើកយក microphone មួយ model ទៀតដែលមានរូបរាងនិងមុខងារដែលគួរឲ្យចាប់អារម្មណ៍នោះគឺ SHURE MV51 តោះទៅមើលទាំងអស់គ្នាថាមុខងារនិងរបៀបប្រើប្រាស់របស់ SHURE MV51 នេះទាំងអស់គ្នាSHURE MV51 គឺជាប្រភេទ microphone condenser ដែលមានសំឡេងច្បាស់ល្អដែលអាចប្រើប្រាស់បែប record podcast និយាយសន្ទនាតាមអនឡាញផ្សេងៗទៀតទៅកាន់ computer និងទូរស័ព្ទបានយ៉ាងងាយស្រួលជាពិសេសទៅទៀតនោះវាអាចយកតាមខ្លួនបានផងដែរយើងមកមើលនៅក្នុងប្រអប់មាន SHURE MV51 មានខ្សែ micro USBខ្សែ USB Type-C ខ្សែ Lightning និងសៀវភៅណែនាំនៅខាងមុខ SHURE MV51 មាន function ដូចទៅនឹង SHURE MVI ដែរដោយការប្រើប្រាស់របស់វាគឺប្រើថាច់ដើម្បីបញ្ជាលើ function នីមួយនីមួយដែលយើងឃើញមានកាសសម្រាប់ស្ដាប់ពេលដែលយើងកំពុងនិយាយមាន function mode ដែលមាន preset ចំនួន5ខុសៗគ្នាទី1ហៅថា flat ដែលគេប្រើទូទៅទី2ប្រើសម្រាប់និយាយសន្ទនាដូចជាតាមអនឡាញតាម Zoom ជាដើមទី3ប្រើសម្រាប់ច្រៀងទី4ប្រើសម្រាប់ guitar ឬឧបករណ៍ផ្សេងផ្សេងនិងចុងក្រោយប្រើសម្រាប់ record សំឡេងបែបកម្មវិធីធំទាំងមូលដែលប្រើប្រាស់ឧបករណ៍ច្រើនប្រភេទបន្ទាប់មកទៀតគឺកន្លែង mute សំឡេងឬបិទសំឡេងកុំឲ្យចូលទៅកុំព្យូទ័រឬទូរស័ព្ទនិងចុងក្រោយជា slider សម្រាប់គ្រប់គ្រងសំឡេងទាំងអស់និងសំឡេងរបស់កាសផងដែរនៅខាងក្រោយមានរុន micro USB សម្រាប់ភ្ជាប់ទៅកុំព្យូទ័រឬទូរស័ព្ទនិងមានរុនកាស 3.5 ផងដែរឥឡូវយើងទៅមើលរបៀបភ្ជាប់ពី SHURE MV51 ទៅកុំព្យូទ័រវាមានភាពងាយស្រួលមែនទែនគ្រាន់តែលោកអ្នកមាន microphone SHURE MV51 ខ្សែ micro USB និងកុំព្យូទ័រមួយប៉ុណ្ណោះមុនដំបូងយើងយកខ្សែ micro USB ទៅភ្ជាប់នឹង SHURE MV51 រួចយកខ្សែម្ខាងទៀតរបស់ micro USB ទៅភ្ជាប់កុំព្យូទ័រជាការស្រេចវាពិតជាមានភាពងាយស្រួលមែនទែនបើនិយាយពីការភ្ជាប់ទៅទូរស័ព្ទវិញលោកអ្នកគ្រាន់តែយកខ្សែ USB Type-C ឬខ្សែ Lightning ទៅភ្ជាប់នឹង SHURE MV51 និងភ្ជាប់ជាមួយនឹងទូរស័ព្ទនិងមាន App SHURE Plus Motive ជាការស្រេចសរុបមកSHURE MV51 នេះស័ក្តិសមបំផុតសម្រាប់អ្នកដែលចូលចិត្ត cover ចម្រៀង record ឧបករណ៍តន្ត្រី record សំឡេងនិងធ្វើកិច្ចសម្ភាសន៍ឬ podcasting ជាដើមគឺស័ក្តិសមមែនទែនក្រុមហ៊ុន Nano Sound យើងខ្ញុំក៏ទទួលសិទ្ធិលក់និងចែកចាយផលិតផល SHURE តែមួយប៉ុណ្ណោះនៅព្រះរាជាណាចក្រកម្ពុជានិងមានការធានាយ៉ាងត្រឹមត្រូវសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះកុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងមកកាន់ YouTube Channel របស់ក្រុមហ៊ុន Nano Sound Cambodia ដើម្បីទទួលបានវីដេអូថ្មីៗពីយើងខ្ញុំជួបគ្នាម្ដងទៀតនៅវីដេអូក្រោយៗទៀត